ឯទីនខ្ញុំធ្វើហើយព្រះគុណហើយសូមសច្ចាអរទិនផលនេះណាជូនមេត្តាបីដាខ្ញុំជីដូននិងជីតាគ្រូអាចារ្យទាំងតូចធំញាតិមិនគ្រប់នេះគុំមកជួបជុំតទួលផលដែលកូនចៅបានភ្លឺនៅអំពើជាកុសលសូមទានឲ្យបានដល់ទួមុនលើឆាយយ៉ាងណាកុសលទាំងអស់នឹងសូមទីបិណ្ឌលើទេវតាសូមមានចិត្តមេត្តានាំផលឡាទាំងអស់នេះតែជូនឲ្យខ្ញុំផងដោយបំណងបំបីថ្វីថាកូននៅឯណេះមិនប្រហែលបានជូនមកសូមមានចិត្តរីករាយដោយសាបាយទទួលយកកូនចៅបានលៃលកបានជូនមកគ្រប់គ្រប់គ្នាដើម្បីសោយកំសាន្តសូមឲ្យបាននៅសុខជាកូនចៅទាំងអស់គ្នាបានពោជាជូនទៅសូមឲ្យអ្នកទាំងឡាយសុខសប្បាយទាំងអស់គ្នាកុំឲ្យមានរោគគៀព្រមទាំងញាតិសាច់សន្តានចូលខំប្រឹងប្រព្រឹត្តសាមសុចរិតធម៌ឲ្យបានសពថ្ងៃសាសនាមានខំធ្វើទានសាលពាវនាកើតមកក្នុងលោកីទាំងប្រុសស្រីមានវាសនាខំរៀនសូត្រធម៌អាតំសាសនាព្រះទ្រង់ញាណត្បិតយើងមិនស្គាល់ផ្លូវនឹងដើរទៅព្រះនិព្វានជាទីសុខសែនសានលះបំបានចាក់មុនទៅយ៉ាងកញ្ចេកុសលកម្មំកាតាពង្គរិយាមេមកាយេនវិជាមេនសាទិទេសេសកតំកតំយេសាតាសញ្ញីណោអន្តេយេចសាតាអសញ្ញីណោកតំបញ្ញាផលំមៃហង្សាពេពីទីពែពន់តោតិយេតាំងកតាំងសុវិទីតាំងតិណាំបញ្ញាផលាំងយេចិត្តតនិយាណន្តេតេវិយកន្ធានិវេតយុងសត្វពេលោកម្មហិយេសាតាជីវន្តាហារហេតុកាមេនុញ្ញំពុជ្ជនំសពពេលផន្តុមេមេចេតសាតិកម្មកុសលឯណាដែលជាការអត់សៅមកយើងខ្ញុំបានកសាងដោយព្រះកាយវាចាចិត្តកុសលទាំងអស់នេះអាចជួយដំជួយបងខាត់នាំសត្វឲ្យជាប់ចិត្តថិតនៃនេះឋានឧត្តមសត្វ
ណាមានសញ្ញាមនុស្សទេវតាឬអិនព្រំដែលមានសក្តិធំព្រមទាំងសត្វអត់សញ្ញាសូមបានចំណែកបន់ដែលជាគុណល្អថ្លៃថ្លាយើងខ្ញុំបានរចនាចាត់ចែងការកុសលនិងម្យ៉ាងទៀតសត្វឯណាឆ្ងាយអស់ចាពុំបានដឹងសូមទេវតាទៅដឹងឲ្យដំណឹងយ៉ាងនេះថានរជនឯឯនោះស្រីឬប្រុសបានជ្រះថ្លាក៏សានពញកិរិយាវត្ថុជាតិផ្លូវឆាយឆាយហើយគេអត់ទឹះផលឲ្យបានដល់អ្នកទាំងឡាយចូលមានចិត្តស្រស់ស្រ័យបន្ទុនកាយទទួលយកសត្វលោកទាំងអស់នោះដែលបានរួមតរៀងមកដោយបានបរិភោគនៅអាហារទើបរួមបានសត្វទាំងអស់នោះណាបានសុខាសព្វគ្រប់ប្រាណអាហារយ៉ាងចំណានសូមឲ្យបានកុំខានឡើយ